តគ្នាទាំងអស់គ្នាថ្ងៃនេះយើងមកចូលរៀនវិញ្ញាសាទី2តកតងជាមួយនឹងវិញ្ញាសាដែលគេប្រឡងជ្រើសរើសគ្រូបង្រៀនមូលដ្ឋានកាលពីឆ្នាំ2019ណាអញ្ចឹងយើងមកមើលថាតើនៅក្នុងឆ្នាំ2019ហ្នឹងគេលក្ខណៈនៃការចេញឬក៏លំហាត់ដែលគេចេញហ្នឹងវាលក្ខណៈយ៉ាងម៉េចអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទរបាំងទី1បាទគេថាដូចម្ដេចដែលហៅថាប្រតិកម្មអុកស៊ីដូរកម្មបាទទី2គេថាឧបមាថាបាស B ជាបាសខ្សោយហើយចូលសរសេរកន្សោមថេលំនឹងកន្សោមរូបមន្តនិយមកម្ម alpha នៃបាសខ្សោយលេខ3គេមានកន្សោមថេលំនឹងកាបាទកំហាប់ OH ដកគុណនឹងកំហាប់ HA ចែកនឹងកំហាប់ដកតើបើយើងសរសេរសមីការតាមប្រតិកម្មអញ្ចឹងនៅក្នុងប្រមាំងទី1នេះគឺវាមានប្រព័ន្ធនៃសំណួរហើយយើងនឹងទៅមើលចម្លើយដល់អ្នកគ្នាណាយើងមើលចម្លើយដល់អ្នកគ្នាក្នុងចម្លើយយើងថាដែលហៅថាប្រតិកម្មសិទ្ធិដូរកម្មគឺជាប្រតិកម្មដែលមានការបោះបង់អេឡិចត្រុននិងការចាប់យកអេឡិចត្រុនយើងដឹងហើយថាប្រតិកម្មសិទ្ធិដូរកម្មគឺជាប្រតិកម្មដែលមានការបន្ទេអេឡិចត្រុននិងការចាប់យកអេឡិចត្រុនដើម្បីបោះបង់ឬក៏ចាប់យកបាទមួយទៀតយើងបញ្យល់បន្ថែមទៅលើចំណុចនេះបើគ្នាយើងអត់ទាន់យល់លោកគ្រូនឹងឧទាហរណ៍ដូចជាប្រតិកម្មរវាងសង្កសីជាមួយនឹងអាស៊ីដក្លរិត្រិកបាទអញ្ចឹងសង្កសីលោហៈបូកជាមួយនឹងអាស៊ីដបានជាអំបិលនិងវាស្មើទីទូសែនសង្កសីក្លរូបូកជាមួយនឹងហាស់ដឺអញ្ចឹងនៅក្នុងនេះតើធាតុមួយណាវាដើរតួជារេដកហើយធាតុមួយណាវាដើរតួជាអុកស៊ីតកអញ្ចឹងយើងមើលពីសង្កសីនេះណាមកសង្កសីនេះបាទសង្កសីនេះគឺជាធាតុដែលដើរតួជារេដកណាដើរតួជារេដកយើងមើលណាពីសង្កសីទៅជាសង្កសី2បូកជាមួយបូកនឹង2អេឡិចត្រុនហើយយើងមើលហាស់នេះណាហាស់នេះអញ្ចឹងមានន័យថា2ហាស់បូកបាទទៅជាហាស់ដឺណាទៅជាហាស់ដឺអញ្ចឹងមានន័យថាដើម្បីបង្កើតជាហាស់ដឺវាត្រូវចាប់ណាយើងខ្លឹងសិនហើយនេះទៅបូក2អេឡិចត្រុនណាបូក2អេឡិចត្រុននេះគេហៅថាប្រតិកម្មអុកស៊ីដូរេដុកកម្មហើយទី2មួយទៀតគេឲ្យយើងចូលសរសេរកន្សោមថេយងកម្ម alpha នៃ B អញ្ចឹង B គឺជាបាសខ្សោយតែកាលណាបាសខ្សោយមានប្រតិកម្មជួយទឹកគឺព្រួយទៅមកណាយើងបាន B ហាក់បូក OH ហាក់ដកអញ្ចឹងផលនិយមកម្មមានន័យថាឬក៏ថេយងកម្មហ្នឹងគឺកំហាប់ណាយើងប្រកាន់ថានៅខាងនេះនៅតែជាផលិតផលដដែលមាននេះកំហាប់នៅខាងផលិតផលហ្នឹងចែកនឹងកំហាប់នៃអង្គធាតុប្រតិកម្មអញ្ចឹងមានថាកំហាប់នេះនៅពេលលំនឹងចែកនឹងកំហាប់ដើមបាទនេះតកតងជាមួយនឹងថេបាទកន្សោមថេបាទអ៊ីយ៉ុងកម្មទាំងមើលទី2គេឲ្យកន្សោមថេលំនឹងបែបហ្នឹងអញ្ចឹងគេឲ្យយើងសេសមីការអញ្ចឹងគឺយើងទៅសេសមីការយ៉ាងម៉េចបាទអានេះវាដើរតួជាបាសនៅកាលណាវាដើរតួជាបាសវាយ៉ាងម៉េចវាចាប់ប្រូតុងពីទឹកអញ្ចឹងត្រង់កន្លែងនេះគ្រូចង់បញ្យល់បន្តិចព្រោះអាវាដើរតួជាបាសនេះអានេះវាជាបាសបាទវាមានបន្ទុកដកអញ្ចឹងទឹកយើងអាចសរសេរលក្ខណៈបែបនេះអញ្ចឹងនៅលើ O វាមានគូអេឡិចត្រុនចំនួនអេឡិចត្រុនសេរីចំនួន6ណាអញ្ចឹងមានន័យថា A នេះគឺចាប់ហាក់បូកបាទអញ្ចឹងដោយសារតែចាប់ហាក់បូកពីទឹកដោយសារតែ A គឺជាបាសខ្សោយយើងប្រើព្រួយ2ទាំងឥឡូវនេះវាត្រូវបានទៅជា A អញ្ចឹង O នេះអានេះហាស់នេះបាទវាចាប់យកប្រូតុងហើយអេឡិចត្រុននេះត្រូវរុញមក O កាលណារុញមក O អញ្ចឹងធ្វើឲ្យ O ហាស់នេះមានបន្ទុកដកអញ្ចឹងយើងទៅសេប៉ុណ្ណឹងអញ្ចឹងគេឲ្យកន្សោមថេលំនឹងយើងដឹងថាកន្សោមថេលំនឹងនេះគឺយើងទៅសេយ៉ាងម៉េចផលិតផលចែកនឹងអង្គធាតុប្រតិកណាផលិតផលចែកនឹងប្រតិកអញ្ចឹងមានថា A នេះគឺឧទាហរណ៍ដូចជា A បូក B បាទឲ្យផល C បូក D ឧទាហរណ៍ណា C បូក D បាទ
អញ្ចឹងកន្លែងនេះគឺយើងសេការការអីការ A ឬការ B អញ្ចឹងទៅគឺគេសេបាទកំហាប់ផលិតផលលើកំហាប់បាទថេរដំណឹងបាទ D លើកំហាប់អី A បាទគុណនឹង B ទៅនេះណាគឺផលិតផលលើប្រតិកោព្រោះអីកន្លែងនេះយើងទៅមើលនេះយើងអាចសេបានសមីការបែបនេះដោយសារតែ A នេះវាដើរតួជាបាទខាងអង្គប្រតិកោហើយបានយើងអាចទៅសេចេញបានចេះព្រោះអីយើងសេផលិតផលចែកនឹងអង្គប្រតិកោបុគ្គលសំធីនអញ្ចឹងចំណុចយើងនេះយើងមានតែប៉ុណ្ណឹងហើយយើងនឹងទៅបន្តនៅចំណុចតទៅទៀត